Ok, trước đây này tất cả này nhôm là cartoon. Ok, ngày ní nhôm ở trang phép này tất cả này pi đặc biệtในการធ្វើ sticker. Sticker ដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺជារបៀបប្រភេទចែកពេលដែលយើងប្រើជាមួយនឹង Telegram អីមួយនៅក្នុងជាលក្ខណៈបែបក្រុមអីចឹងណាអូខេយើងឧទាហរណ៍មួយជាមួយនឹងជាប្រភេទsticker ហ្នឹងហើយឧទាហរណ៍ថាឥឡូវនេះ sticker ដែលខ្ញុំបានធ្វើឲ្យបងខ្ញុំអញ្ចឹងហើយនេះគឺ sticker ខ្ញុំ testing ខ្លួនឯងណាអូខេអញ្ចឹងឥឡូវនេះហើយខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់នេះថាអ្នកទាំងអស់នេះធ្វើគឺស្រួលមែនតើប៉ុន្តែប្រហែលជាអាចពឹងផ្អែកទៅលើជាមួយនឹងអាណា Photoshop អាណា Photoshop មួយហើយនឹងរូបភាពដែលយើងមាននៅក្នុង folder របស់យើងជាប្រភេទអញ្ចឹងណាអានេះយើងអាច add បានក៏បានដែរមិនចំពោះតែប៉ុណ្្នឹងឯងអាចច្រើនជាងនឹងទៀតប៉ុន្តែនេះ design ដែលខ្ញុំធ្វើជាបំរុងសកួរសិនឬក៏យើងធ្វើតេស្តដបងអូខេអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាជ្រើសរើសរូបភាពណាដែលអ្នកទាំងអស់គ្នាចង់ធ្វើខ្ញុំឧទាហរណ៍មួយឧទាហរណ៍រូបនេះថាខ្ញុំមាននៅក្នុងcomputer ខ្ញុំហើយអូខេឥឡូវយើង add មួយចូលទៅក្នុងនេះមកទេអូខេខ្ញុំ save ឲ្យមួយហើយអញ្ចឹងមានន័យថាយើងមានរូបថតនៅក្នុង computer យើងហើយយើងគ្រាន់តែ open ទៅលើ Photoshop របស់យើងមកយើងបើកមករបស់វាចេះមកហើយសម្រាប់ Photoshop គ្រប់ទាំងអស់តែម្ដងគឺយើងអាចធ្វើវាបានយើងអត់ចាំបាច់និយាយទៅគឺវាមានភាពងាយស្រួលដោយសារតែឥឡូវយើងមាន website មានអីចំនួនច្រើនអញ្ចឹងយើងចូល file យកពាក្យថា new ឬក៏ control n យើងចូលពាក្យ new ហើយកន្លែងនេះអ្នកទាំងអស់គ្នាអាចយកពុទ្ធសាសនានេះខ្ញុំបានធ្វើវាហើយយក5 15អូខេឲ្យសំទោស5 12គុណនឹង5 12យ៉ាហើយ solution នេះគឺយើងយក300ហ្នឹងហើយនិយាយទៅគឺកន្លែងទាំងអស់នេះគឺអត់មានអីប៉ុន្តែសំខាន់ទៅលើ background អ្នកទាំងអស់គ្នាចាអញ្ចឹងពេល background អ្នកទាំងអស់នេះត្រូវយកចាំថាត្រូវយកទំហំ5 15 background គឺអត់មានទេអញ្ចឹងយកយើង create វាមកវាចេញទំហំជ្រុងបែបនេះអញ្ចឹងចំពោះពេលដែលវាចេញអញ្ចឹងហើយវាមានកន្លែងនេះ font នៃអក្សរនេះដែលអ្នកទាំងអស់នេះឃើញយើងអាចសរសេរអក្សរអីក៏បានដែរប៉ុន្តែសម្រាប់ទៅលើការកាត់ background ពេលខ្លះយើងអាចដឹងថាវាមាន technique មិនអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅក្នុង website មួយដែលមានឈ្មោះថាremove bg website នេះតាមពិតយើងប្រើជាទូទៅគឺងាយស្រួលអញ្ចឹងយើងអាចធ្វើវាម្ដងមួយទៅយើង upload នៅរូបភាពយើងចូលមកមកខ្ញុំបានទុកនៅណាចេះរូបភាពនេះអូខេ Mickey Mouse យើង upload វាចូលទៅពេលនេះវា upload ហើយវានឹង auto remove background នេះយើងតែម្ដងឃើញទេអញ្ចឹងយើងគ្រាន់តែចុចលើវាមួយមកវា automatic ចូលជាមួយនឹង file png អូខេអញ្ចឹងឥឡូវនេះគឺយើងបានចូលទៅដល់ហើយយើងក៏ back មកវិញមកហើយបន្តមកទៀតអូនេះឃើញ file ពីរនេះវាខុសគ្នាពាក្យនេះមកហើយយើងវាទូតិចមកដើម្បីសួរអស់ចូលដើម្បីអស់ចូលវាមានភាពងាយស្រួលជាងអស់ចូលយកតែម្ដងអូខេបន្តមកអូខេយើងគ្រីសទៅយើងគិតថាទំហំប៉ុណ្ណឹងយើងស្រឡាញ់ហើយយើងសរសេរអក្សរមកហ្នឹងហើយសរសេរតែ hello អូខេ hello ហើយទំហំចង់បានធំប៉ុណ្ណាអីប៉ុណ្ណាហ្នឹងស្រេចយើងទេទាំងពណ៌ទាំងអីអញ្ចឹងណាព្រោះហ្នឹងស៊ីសងលើយើងជាអ្នកសេរីព្រោះដោយសារពេលខ្លះខ្ញុំគ្រាន់តែអាចបានប្រាប់អ្នកទាំងអស់គ្នាថាធ្វើអញ្ចេះទៅវាស្អាតសំទោសធ្វើអញ្ចេះទៅក្បួនវាចែកអីអញ្ចឹងណាប៉ុន្តែជាក់ស្ដែងតតែអ្នកទាំងអស់គ្នាអ្នកឆ្នៃខ្លួនឯងទៀតហ្នឹងហើយអញ្ចឹងអក្សរនេះបើសិនជាចូលថា font ហ្នឹងបាក់មើលយើងអាចដូរ font បានណាអូខេយើងអាចដូរ font បានជា simple មកអូខេខ្ញុំយកពាក្យនេះមកអូខេឧទាហរណ៍ហ្នឹងហើយអញ្ចឹងយើងគ្រាន់តែគ្រីសវាមកយើង save វាទុកទៅខ្ញុំគ្រាន់តែ example ទេណាថាស្អាតអត់ស្អាតអីអត់ដឹងទេអូខេយើង save as យើង save ទៅកន្លែងមួយណាដែលយើងគិតថាយើងពេញចិត្តឥឡូវខ្ញុំដាក់ចូលទៅក្នុង desktop ខ្ញុំដូរឈ្មោះដាក់លេខ1ហើយខ្ញុំបដូរ file វាទៅជា file png អូខេ save អូខេឥឡូវយើងចប់វគ្គទី1ហើយអញ្ចឹងអានេះខ្ញុំសុំលុបចោលតែម្ដងព្រោះយើងអត់ចាំបាច់ត្រូវ back មកវិញទេព្រោះយើង save រួចរាល់អស់ហើយអូខេអញ្ចឹងឥឡូវយើងបានជាមួយនឹងរូបភាពមួយនេះដូចអ្នកទាំងអស់គ្នារូបភាពនេះដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងអូខេអញ្ចឹងយើងសុំលុបហើយយើងចូលទៅក្នុង Telegram យើងអាច search ជាប្រភេទយើង add អូខេ sticker st
sticker នេះខាងក្រោមដែលអ្នកទាំងអស់នេះឃើញមាន verify step select OK នេះគឺខ្ញុំបាន add នៅពីលើនឹងទៀតណាតែឥឡូវយើងចាប់ផ្ដើមដំបូងថ្មីដល់យើងសរសេរពាក្យថា sticker អូខេ sticker អ្នក new page sticker គេសួរយើងអញ្ចឹងគេឲ្យយើងដាក់ឈ្មោះតែយើងឈ្មោះអីខ្ញុំដាក់ test អូខេ test 0001ដើម្បីកុំឲ្យជន់ជាមួយនឹងឈ្មោះរបស់គេណាអូខេគេឲ្យយើងដាក់ឲ្យគេនឹងប្រាប់យើងពីគុណរូបភាពនៃ512ដែលខ្ញុំបានជំរាបពីខាងដើមបន្ទាប់មកយើងយករូបភាពហ្នឹងដែលរូបភាពដែលយើងវាមិញនៅក្នុងជាមួយនឹង desktop មិញយើងបើកមួយមកដើម្បីវាអូសចូលតែម្ដងគឺខ្ញុំប្រាប់អ្នកទាំងអស់គ្នាអំពីរបៀបអូសចូលព្រោះដោយសារតែពេលណាដែលយើងដាក់បើក file video ឧទាហរណ៍យើងមានច្រើនរូបតែយើងមានចាប់ពី5រូបឡើងទៅយើងដាក់ file ម្ដងទាំងអស់អត់បានទេយើងអូសអញ្ចឹងយើងត្រូវអូសចូលអូខេយើងអូសចូលឲ្យប្រឡែងដោះគ្រីសចេញ send អញ្ចឹងពេលដែលវាចេញបែបនេះមកវាសួរយើងថាតើយើងចង់ដាក់ energy emoji ណាemoji យើងដាក់ថារូបហ្នឹងវាស័ក្តិសមនឹងអីគេឧទាហរណ៍ខ្ញុំជាឧទាហរណ៍ខ្ញុំដាក់មេដៃអូខេខ្ញុំដាក់មេដៃខ្ញុំចុច send អូខេវាសួរយើងថាយើងមានរូបហ្នឹងឬក៏មានចង់រូបអីបន្ថែមទៀតអត់ឥឡូវយើងអត់មានរូបអីបន្ថែមឬខ្ញុំមានដាក់សាករូបខ្ញុំមួយទៀតដើម្បីអ្នកទាំងអស់គ្នាមើលឃើញអញ្ចឹងខ្ញុំអូសទៅមួយទៀតដោះគ្រីស send អញ្ចឹងឥឡូវនេះខ្ញុំចង់ដាក់រូបអីខ្ញុំដាក់រូបបេះដូងអូខេ send វាសួរយើងថារូបទី2ហ្នឹងយើងចង់ public នៅបើយើងអស់ហើយយើងអាចចុច public អញ្ចឹងវាទាមទារឲ្យយើង save អូខេ keep ទៅមុខហើយឲ្យយើងសរសេរឈ្មោះតែឈ្មោះហ្នឹងតែអត់ចង់ដាក់មិនក៏បានដែរអូខេដូចមិញខ្ញុំដាក់អញ្ចឹង test test 001តែសូមកុំដក clear ណាសូមកុំដក clear អូខេយើងចុចមកអូឈ្មោះនេះមានហើយអញ្ចឹងពេលណាដែលវាចេញបែបនេះគឺវាឲ្យយើងដាក់ឈ្មោះថ្មីអូខេ test អូខេ00001អូខេខ្ញុំដាក់រៀងចន់ឲ្យច្រើនតិចដើម្បីកុំឲ្យគេមានអូខេយើងអូខេមកមានទៀតអូខេយើង send ម្ដងទៀត test 1 2 3 321ចាំមើលវាមានទៀតអត់មានទៀតអេហេណាគេហ្នឹងតកែក៏ដាក់ម្លេះអូខេតោះអញ្ចឹងឥឡូវខ្ញុំដាក់ជាមួយនឹង test ថ្ងៃនេះគឺថ្ងៃ21អូខេខែ4 2021ចាំមើលមានអ្នកដាក់ទៀតអត់អូខេអញ្ចឹងមានន័យថា sticker យើងបានសម្រាប់ទេពេលដែលវាចេញកន្លែងនេះ link កន្លែងនេះគ្រាន់អ្នកទាំងអស់គ្នាចុចនឹងកន្លែងហ្នឹងមកគឺជា sticker ដែលយើងបានធ្វើទាំងប្រមាណហ្នឹងគឺវាមាននៅក្នុងហ្នឹងតែម្ដងយើងអាច add តែម្ដងអញ្ចឹងនេះគឺ sticker នេះវាបានមកនៅជាមួយយើងហើយអញ្ចឹងឥឡូវយើងសាកទៅតេស្តតេស្តជាមួយនឹងបងអូនខ្ញុំមួយទៅអូខេ hello ឃើញទេអញ្ចឹងនេះគឺជា technique តិចតួចនៃការចង់បាន sticker ខ្លួនឯងហ្នឹងហើយអញ្ចឹងអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានតាមដានហើយកុំភ្លេចជួយ subscribe ព្រោះដោយសារតែខ្ញុំអត់សូវមានពេលធ្វើទេដោយសារឥឡូវយើង COVID យើងនៅផ្ទះអញ្ចឹងទៅខ្ញុំក៏ឆ្លៀតពេលធ្វើឲ្យខ្លះៗអូខេអរគុណសម្រាប់ការតាមដាន